กรภพอังกฤษនិងសហរដ្ឋអាមេរិកបានរួមដៃគ្នាបង្ក្រាបមេឧក្រិដ្ឋកម្មនិងបណ្ដាញឆបោកតាមអនឡាញធំបំផុតដែលកំពុងធ្វើប្រតិបត្តិការនៅទូទាំងអាស៊ីអាគ្នេយ៍រួមទាំងក្នុងប្រទេសកម្ពុជាផងយោងតាមសេចក្តីថ្លែងការណ៍ដែលចេញផ្សាយដោយរដ្ឋាភិបាលអង់គ្លេសចុះថ្ងៃទី14ខែតុលាឆ្នាំ2025ចំណាត់ការនេះផ្ដោតទៅលើក្រុមហ៊ុន Prince Group ដែលមានមូលដ្ឋាននៅកម្ពុជានិងកំពុងប្រតិបត្តិការឆបោកនៅប្រទេសជាច្រើនក្រៅពីនោះនៅមានក្រុមហ៊ុនដែលជាបណ្ដាញរបស់ Prince Group ដូចជាក្រុមហ៊ុន Jinpei Group, Golden Fortune Resorts World និង Buy Exchange លោកចិនស៊ីដើមកំណើតចិនសញ្ជាតិខ្មែរអាយុ38ឆ្នាំជាថៅកែក្រុមហ៊ុន Prince Group លោកត្រូវបានចោទពីបទដំណើរការមជ្ឈមណ្ឌលឆបោកដែលបានបោកប្រាស់ជនរងគ្រោះនៅទូទាំងពិភពលោកនិងធ្វើទារុណកម្មបុគ្គលិកដែលពួកគេបានបញ្ឆោតតាមរូបភាពផ្ដាល់ការងារនិងខ្លះទៀតត្រូវពួកគេជួញដូរចក្រភពអង់គ្លេសបានបង្កកទ្រព្យសម្បត្តិតម្លៃ12លានផោនឬក៏ប្រហែលជា16លានដុល្លារនៅភាគខាងជើងទីក្រុងឡុងដែលជាប់តាក់ទងទៅនឹងប្រតិបត្តិការឆបោករបស់លោកចិនស៊ីដែលពេលនេះគេមិនទាន់ដឹងថាលោកនៅទីណានោះទេដំណើរគ្នានោះរដ្ឋអាជ្ញាសហរដ្ឋអាមេរិកបានចោទប្រកាន់ដាច់ដោយឡែកទៅលើលោកចិនស៊ីពីបទដំណើរការអាណាចក្របោកប្រាស់និងលាងលុយកខ្វក់ក្រសួងយុតិធធម៌អាមេរិកបានហៅគម្រោងឆបោកនេះថាគម្រោងកាប់ជ្រូកដែលជនរងគ្រោះត្រូវបានបញ្ឆោតទាញឲ្យវិនិយោគរូបិយប័ណ្ណគ្រីបតូคล้ายៗអាជ្ញាធរអាមេរិកបានរឹបអូសរូបិយប័ណ្ណគ្រីបតូដែលមានតម្លៃប្រហែលជា15,000លានដុល្លារជាចំនួនច្រើនបំផុតនៅក្នុងប្រវត្តិសាស្ត្រអាមេរិកលោកទូចសុខាអ្នកនាំពាក្យរងក្រសួងមហាផ្ទៃបានប្រាប់ News Today នៅថ្ងៃទី15ខែតុលាថាលោកចិនស៊ីបានទទួលសញ្ជាតិកម្ពុជានិងបើកក្រុមហ៊ុនទៅតាមនីតិវិធីច្បាប់ចំពោះការចោទប្រកាន់របស់អាមេរិកនិងអង់គ្លេសទៅលើបុគ្គលរូបនេះលោកសុខាប្រាប់ថាកម្ពុជាមិនទាន់អាចវិយតម្លៃឬចោទប្រកាន់យ៉ាងណានៅឡើយទេលោកសុខាសង្ឃឹមថាអាមេរិកនិងអង់គ្លេសនឹងមានភស្តុតាងគ្រប់គ្រាន់សម្រាប់ការដាក់បន្ទុកហើយកម្ពុជានឹងសហការតាមទិដ្ឋភាពច្បាប់ដោយមិនការពារបុគ្គលល្មើសច្បាប់ឡើយខ្ញុំរស់សុធាពី News Today NTTV